ខ្ញុំសូមជម្រាបសួរបាទទៅកាន់សំណាក់ពុកម៉ែបងប្អូនជាទីគោរពស្រឡាញ់បាទថ្ងៃនេះគឺខ្ញុំមកថតដីដែលកំពុងដាក់លក់បន្ទាន់បាទដែលដីនៅលើផ្លូវរត់ហើយក្បែរនឹងផ្លូវបែកជា4បងប្អូនបាទចំពោះផ្លូវនេះបើបងប្អូនទៅត្រង់បាទទៅចំនឹងវត្តតពាំងសាលាបត់ឆ្វេងបងប្អូនទៅចំនឹងចំចៅបាទផ្សារសន្តិភាព2 35អង្គលបាទបត់ស្ដាំវិញបងប្អូនទៅចំនឹងក្លឹបបដាល់បាទកីឡាករពេជ្រសម្បត្តិបាទក្លឹបរបស់លោកគ្រូពេជ្រសុផាន់ បងប្អូនដីនេះគឺនៅលើផ្លូវរត់16ម៉ែត្របងប្អូនផ្លូវអត់ទាល់ទេហើយផ្លូវមុខក្រោយនេះផ្លូវមុខនេះ16ម៉ែត្រហើយផ្លូវក្រោយនោះគឺ8ម៉ែត្របាទដីនេះគឺទំហំ10 20បងប្អូនណាបាទហើយនេះបងប្អូនមើលបាទសុទ្ធតែបរិយគេនៅជុំវិញអ៊ូអបាទតំបន់នេះបាទងាយស្រួលសម្រាប់បងប្អូនទិញទៅបើកអាជីវកម្មអីផ្សេងផ្សេងធ្វើឃ្លាំងឬក៏ធ្វើអីមួយដើម្បីរកស៊ីលក់ដូរឲ្យបានបងប្អូនណាបាទជាទូទៅដីនៅនេះ1ឡូគេលក់យ៉ាងហោចណាស់ក៏40000ជាងទៅ50000ដែរបាទប៉ុន្តែថ្ងៃនេះមកលក់ជូនពុកម៉ែបងប្អូន បាទតម្លៃត្រឹមតែជាង70000ទេបងប្អូនណាបាទតម្លៃនេះអាចចរចាបានបាទហើយកាត់ប្លង់ជូនថែមតាមរងបងប្អូនណាបាទអញ្ចឹងបាទបងប្អូនចង់កាត់ជាប្លង់ទុនវិញបាទយើងគិតតម្លៃផ្សេងបើបងប្អូនចង់កាត់យកប្លង់រឹងតែម្ដងយើងគិតតម្លៃផ្សេងឲ្យទៀតបងប្អូនបាទចាប់អារម្មណ៍បងប្អូនអាចតាក់ទងមកខ្ញុំតាមលេខទូរស័ព្ទដែលខ្ញុំដាក់នៅលើវីដេអូនេះបាទ chat ចូល page ឬមួយក៏តាម TikTok តាម Telegram បងប្អូនណាបាទធានាតម្លៃជូនថាតម្លៃធូរបងប្អូនណាបាទធានាជូនថាតម្លៃធូរបងប្អូនទិញទៅគឺល្អមែនទែនបាទបងប្អូនទិញតាម1ឡូក៏គេលក់40000ជាងទៅ50000ដែរសម្រាប់តំបន់នេះបងប្អូនណាបាទទីតាំងនៅក្នុងសង្កាត់ពងទឹកខណ្ឌដង្កោបើបងប្អូនមកពីចំចៅត្រឹមតែជាង5នាទីទេបងប្អូនណាបាទនៅជិតនឹងវត្តតាពាំងសាលាពីនេះទៅវត្តតាពាំងសាលាខ្ទង់4 500ម៉ែត្រទេហើយបើទៅខាងក្លឹបបដាល់គ្រូពេជ្រសុផាន់ខ្ទង់ជាង1គីឡូទេបងប្អូនណាបាទអរគុណបងប្អូនចាប់អារម្មណ៍តំណតំណមកខ្ញុំបាទសូមអរគុណបាទសូមគោរពលាបាទ។